សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះឆានែលខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអ្នកនាងខ្ញុំពេលនៅជិតប្តីប៉ុនជីងចក់តែអ្នកនាងខ្ញុំវិញប៉ុនក្រពើបាទតើមូលហេតុអ្វីទៅបាទដូច្នេះ ព្រៃមិត្តរបស់យើងលោកពុតជាបានស្គាល់ហើយអ្នកនាងខ្ញុំគឺជាកំពូលតារាកំ្លែងប្រចាំនៅស្ថានីយ៍ទូរទស្សន៍ស៊ីធីអិនហើយក៏ជាតារាចម្រៀងបាទប្រចាំនៅផលិតកម្មថនផងដែរហើយសម្លេងរបស់នាងពុតជាមិនធម្មតានោះទេហើយនាងក៏មានចំនួននៅក្នុងដៃមិនតិចនោះដែរនាងគឺជាអ្នកលក់សាច់ក្រកលក់បាទនៅតាមអនឡាញ ហើយស្វាមីរបស់នាងនិងនាងគឺជាអ្នករកស៊ីពូដីឡូទៀតផងហើយនាយកាយដកគឺជាអតីតតារាកំ្លែងមួយដួងដ៏មានភាពល្បីល្បាញដូចគ្នាថ្មីៗនេះបាទស្រាប់តែអ្នកនាងខ្ញុំបានទំនាយរឿងមួយចំនួនពាក់ព័ន្ធជាមួយនាយកាយដកបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLikeបាទនៅថ្ងៃទី15 ខែមីនាឆ្នាំ2019កន្លងទៅតារាកំ្លែងអ្នកស្រីខ្ញុំ នឹងស្វាមីបានបាជ្រៀងនៅបរិយាភិភពថ្មីសានសុខអ្នកនាងខ្ញុំកំពុងតែឡើងរសីខ្ពស់មិនថាតែការងារសិល្បៈមុខចំនួនការលក់មុខរបរនៅក្នុង Facebook នាពេលបច្ចុប្បន្នតារាកំ្លែងស្រីដែលមានវោហារសាស្ត្រមិនចេះរីងស្ងួតគឺអ្នកនាងខ្ញុំហៅស្រីសុកណ្ណាអ្នកនាងខ្ញុំបានធ្វើឲ្យអ្នកគាំទ្រប្រឹងខំមិនរហូតទៅដល់ បាទ100Kនោះអ្នកនាងនឹងសន្យាធ្វើរឿងមួយនេះក្នុងនោះដែរអ្នកនាងខ្ញុំបានសរសេររៀបរាប់ថាថ្ងៃទី15 បាទខែមីនាឆ្នាំ2019 ជ្រៀងនៅបរិយាភិភពថ្មីខណ្ឌសែនសុខប្តីប៉ុនជីងចក់ប្រពន្ធប៉ុនក្រពើលើនឹងមិនរេមើលតែគេហូបអីក៏ធាត់ដែរ ក្រោយពីចាប់ដៃគ្នាជាប្តីប្រពន្ធនាងខ្ញុំនិងនាងកៃដតែងតែមានសុភមង្គលកើតឡើងជាមួយថ្ងៃជាមួយថ្ងៃហើយធ្វើឲ្យជីវិតគ្រួសារតារាកំ្លែងរូបនេះកាន់តែសម្បូរបាទហូរហៀរលយឆាយជាងមុនទៅទៀតជាពិសេសបើមុខចំនួនរកស៊ីផ្នែកដីធ្លីយ៉ាងជោគជ័យទៀតផងបាទនេះគឺជារឿងមិនធម្មតាមួយមិនថាតែរឿងដីធ្លីនោះទេ សូមបីតែរឿងនៅក្នុងវិស័យសិល្បៈគឺនាងជោគជ័យខ្លាំងមែនទែនជោគជ័យហើយព្រមទាំងស្វាមីរបស់នាងផងដែរហើយថ្មីៗនេះស្រាប់តែនាងបានបញ្ជាក់ថាឲ្យតែបានមួយបាទខមមិនរហូត100K នាងនឹងធ្វើរឿងមួយនេះដើម្បីឲ្យប្រិយមិត្តរបស់យើងបានឃើញបានឮតើនាងខ្ញុំកំពុងតែចង់ធ្វើរឿងអ្វីទៅដើម្បីបញ្ជាក់ជូនប្រិយមិត្តអ្នកដែលចង់ដឹងសូមមេត្តាជួយខមមិនឲ្យបាន100K ទៅ នោះនាងនឹងធ្វើរឿងមួយនឹងដើម្បីឲ្យប្រិយមិត្តបានឃើញជាក់ជាមិនខានទេបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា